អត់ថ្ងៃនេះខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាអំពីរបៀបប្រើkeyboard Yamaha PSO E450ទីមួយយើងមើលទៅចំណុចបើកវាបើកពេលបើកភ្លើងហើយបដទៅបើកនេះខ្ញុំភ្លើងตรงนี้ data volume master บายสลิงมาพิจารณาให้จะมีสำคัญที่มุ้ย voice มาเลยนะสลิงสลิงนี่สลิงจะนะของนี้ voice ให้ยังชิคกี้พายจะเล่นมั้งให้เรียนชิมุ้ยนะที่นี่สั่งstring មានស្វិតផ្សេងផ្សេងទៀតបាទហើយយើងអាចរោតង់ជាច្រើនទៀតទី2ខ្ញុំចង់ណែនាំអំពី style នេះវាពីពីយើង style នេះយើងមើលនៅខាងនេះឃើញឈ្មោះចង្វាក់នេះចង្វាក់ភ្លេង style នេះមានចង្វាក់ភ្លេងជាច្រើននៅក្នុងនេះពេលយើងចុច style នឹងហើយពេលយើងចុច style ហើយយើងឃើញមានប៊ូតុងទីនេះ start or stop នេះ start ទីនេះគឺចាប់ផ្ដើមទៅទៅវាចាប់ផ្ដើមលេងតែទីនេះគឺយើងចុចពីយើងចុចនេះពីថា start នេះហើយវានឹង load ឲ្យមានយើងត្រៀមពេលយើងចុចនេះយើងចាប់ផ្ដើមចុចវាចាប់ដើមលេងដែរហើយទី3នេះហើយនេះ stop stop នោះពេលយើងកំពុងលេងមកថាយើងលេងតែយើងចង់ឲ្យឈប់យើងចុចវាមួយត្រាល់យើងប្រើមួយនេះមួយនេះគឺមានមុខងារសម្រាប់ឲ្យលើកីតាបាទឲ្យលើបាសពេលយើងចុចបែបនេះអត់លើកីតាបាទតែយើងចុចនេះហើយឲ្យលើសញ្ញានេះនេះ on ហើយយើងអាចចុចកីតាបាទលើកីតាបាទហើយយើងអាច stop បានចុច stop ហើយដល់ on មួយទៀតត្រៀម stop ពេលយើងចុចអស់ហើយមានចង់ទេយើងគ្រាន់តែចុចដាស់វាហើយទី3នេះក្លេរ៉ូរចូលច្រកទី2តោះចុងក្រោយចុងនេះគឺសម្រាប់បញ្ចប់នឹងចុចទៅជិះទៅដែរនេះវាចាំតែវាអាចចាប់ផ្ដើមនឹងបើពេលយើងចង់ចាប់ផ្ដើមយើងគ្រាន់តែចុច intro ឬក៏ m យើងប្រើមុខងារ2ពេលយើងចុចទៀតមុននឹងចាប់ផ្ដើម intro យើងចង់យក a យក a ទៅយក b ឥឡូវយើងនេះហើយយើងចុចដល់ start វាយើងចុច sol ឬក៏ chord ផ្សេងៗយើងចាប់ដល់នេះរយយើងនេះត្រូវនេះហើយនៅក្នុងនេះមាន style នេះមានចង្វាក់ជាច្រើនទៀតឥឡូវខ្ញុំអូសទៅហោយកចង្វាក់Love or Slow Rock យក Slow Rock ហើយដាក់ guitar bass ឬអូនឡៃនេះយើងអាចសរេនេះ tempo នេះគឺជាយើងអាចរកមើលពាក្យ tempo នៅលើ keyboard បាននេះគឺ
ជាយើងកំណត់ល្បឿនរបស់វា tempo យើងចូល70មកហើយសម្រាប់ keyboard នេះវាមានកន្លែង control សំឡេងប្រហែលនេះឲ្យលើតា scale អត់ឲ្យលើ guitar bass នេះឲ្យលើតា guitar អត់ឲ្យលើ guitar bass scaleអាលីអាកោទី1អាកោទី2ឬក៏អាលីគេតស្គលនឹងតាប់បាទឬក៏អាលីស្ទ្រីងនឹងផ្សេងផ្សេងមានមុខងារផ្សេងផ្សេងឬពេលខ្លះបាត់ខ្លះយើងត្រូវការបាត់អានីឬបាត់អានីបាត់តាប់បាទបាត់អាកោទី1អាកោទី2មានអាកោច្រើនចុះក្រោយខ្ញុំចង់ប្រាប់អំពី voice និងរបៀបប្រើមាននៅទីនេះមាន voice ហើយប្រើ harmony ឬក៏នេះសម្រាប់ time string ឬក៏ឲ្យវាអកឲ្យញឹកបន្តិចឬអានេះតាបាសឲ្យផ្សេងផ្សេងនៅទីនេះមាន effect អាចស្រេពេលស្រេសលេងចាប់បានផ្លែងសំលេងចាប់បានផ្លែងនេះយកសំឡេងផ្សេងជួយវយហើយ109អូខេតបាយសរេសំឡេងនេះសរេសំឡេងអាហើយរៀបណែមកបើមិនជាមានជាច្រើនទៀតត្រូវនេះតែបើសិនជាចង់បានអីសូម comment នៅខាងក្រោមហើយខ្ញុំនឹងផុសវីដេអូជូនពីខាងតែអរគុណ